Petition. We, the Cambodian community of students, workers living, studying and working in Japan, firmly and unequivocally condemn the brutal and inhuman acts committed by the Thai armed force who have once again carried out the attacks on the sovereignty of the Kingdom of Cambodia. These results have taken place since 7 December 2025 in several areas of Prevahir, Adamajay, Posat provinces and so on. Thailand acts of aggression involving indiscriminate, reckless use of both small and heavy weapons have resulted in the death and injury of Cambodian civilians. The destruction of infrastructure, pagoda, cultural property, heritage sites, and home, and the forced displacement of students, children, and elderly, and the people of all genders who were compelled to flee for safety. The Thai side has repeatedly violated the ceasefire and the joint statement on Cambodian-Thailand peace agreement signed on 26 October 2025 by the Prime Minister of both countries, in the presence of His Excellency Donald Trump, President of the United States of America, and His Excellency Anwar Ibrahim, Prime Minister of Malaysia and ASEAN Chair. Accordingly, we declare the following. 1. We strongly condemn the brutal and inhuman acts committed by the Thai armed forces against the national sovereignty and territorial integrity of the Kingdom of Cambodia, as well as the attacks on innocent civilians. 2. We demand that Thai armed force immediately cease all acts of aggression and hostility that endanger peace and stability in the region, and that Thai fully respect the ceasefire agreement and joint statement on peace agreement and all the obligations under international law sincerely, strictly, and in good faith. 3. We call upon the United States of America, Japan, Malaysia, and the international community take urgent and decisive measures to exert pressure on Thailand to halt its aggression against Cambodia's sovereignty and territorial integrity to ensure the safety and protection of Cambodian citizens living along the border. We, the Cambodian community of students, workers in Japan, strongly hope that the United States of America, Japan, Malaysia, and international community will continue to monitor the implementation of ceasefire agreement and facilitate efforts to urge Thailand to end its aggression against Cambodian territorial integrity, thereby safeguarding peace and stability in the region. យើងខ្ញុំទាំងអស់គ្នាជាសហគមន៍និស្សិតនិងពលករខ្មែរដែលកំពុងរស់នៅសិក្សានិងធ្វើការនៅប្រទេសជប៉ុនសូមប្រកាសកោតទោសយ៉ាងដាច់អហង្ការចំពោះទង្វើអមនុស្សធម៌ដ៏សាហាវយង់ក្នុងរបស់យោធាថៃដែលបានធ្វើការឈ្លានពានសារជាថ្មីមកលើអធិបតេយ្យភាពនៃប្រជាជាតិកម្ពុជាចាប់ពីថ្ងៃទី7ខែធ្នូឆ្នាំ2025កន្លងមកដែលតាមតំបន់ជាច្រើននៅក្នុងខេត្តព្រះវិហារខេត្តឧត្តរមានជ័យខេត្តពោធិ៍សាត់ជាបន្តបន្ទាប់ការឈ្លានពានរបស់ថៃដែលបានប្រើប្រាស់អាវុធធុនតូចធុនធំនិងដោយកំរោលមិនរើសគោលដៅយ៉ាងសាហាវព្រៃផ្សៃបានធ្វើឲ្យប្រជាជនស៊ីវិលកម្ពុជាមួយចំនួនបានស្លាប់និងរងរបួសហេដ្ឋារចនាសម្ព័ន្ធវត្តអារាមសម្បត្តិវប្បធម៌បេតិកភណ្ឌមនុស្សជាតិផ្ទះសម្បែងជាច្រើនខ្នងត្រូវបានបំផ្លិចបំផ្លាញសិស្សសាលាក្មេងចាស់ប្រុសស្រីត្រូវបង្ខំចិត្តភៀសខ្លួនរកទីកន្លែងសុវត្ថិភាពភាគីថៃម្ដងហើយម្ដងទៀតបានរំលោភបំពានលើបទឈប់បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃដែលបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ដោយនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរក្រោមស័ក្តិសិទ្ធិរបស់ឯកឧត្តម Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកនិងឯកឧត្តម Anwar Ibrahim នាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានបដូវវេនអាស៊ានយើងខ្ញុំទាំងអស់គ្នាសូមធ្វើការប្រកាសដូចតទៅ 1. សូមប្រកាសកោតទោសយ៉ាងដាច់អហង្ការចំពោះទង្វើអមនុស្សធម៌ដ៏សាហាវយង់ក្នុងរបស់យោធាថៃមកលើដែនអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីនៃប្រជាជាតិកម្ពុជានិងបាញ់ប្រហារលើជនស៊ីវិលស្លូចត្រង់ទាំងឡាយ 2. ទាមទារឲ្យយោធាថៃបញ្ឈប់រាល់ទង្វើឈ្លានពាននិងអរិទ្ធភាពជាបន្ទាន់ដែលគំរាមកំហែងទៅដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់និងងាកមកគោរពកិច្ចព្រមព្រៀងបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពនិងកាតព្វកិច្ចទាំងឡាយនៅក្នុងច្បាប់អន្តរជាតិឲ្យបានម៉ឺងម៉ាត់ស្មោះត្រង់និងដោយសុទ្ធចន្ទៈពិតប្រាកដ 3. សូមអំពាវនាវដល់សហរដ្ឋអាមេរិកប្រទេសជប៉ុនប្រទេសម៉ាឡេស៊ីនិងសហគមន៍អន្តរជាតិទាំងឡាយចាត់វិធានការជាបន្ទាន់យ៉ាងម៉ឺងម៉ាត់បំផុតក្នុងការដាក់សម្ពាធទៅលើប្រទេសថៃឲ្យបញ្ឈប់សកម្មភាពឈ្លានពានលើអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជាជាពិសេសធានាឲ្យបាននូវសុខសុវត្ថិភាពរបស់ប្រជាពលរដ្ឋខ្មែរនៅតាមបណ្ដោយព្រំដែនយើងខ្ញុំទាំងអស់គ្នាជាសហគមន៍និស្សិតនិងពលករខ្មែរដែលកំពុងរស់នៅសិក្សានិងធ្វើការនៅប្រទេសជប៉ុនសង្ឃឹមយ៉ាងមុតមាំថាសហរដ្ឋអាមេរិកប្រទេសជប៉ុនប្រទេសម៉ាឡេស៊ីនិងសហគមន៍អន្តរជាតិទាំងឡាយនឹងបន្តនៅក្នុងការចូលរួមផ្លំមើលដំណើរការនៃការអនុវត្តកិច្ចព្រមព្រៀងឈប់បាញ់រវាងប្រទេសកម្ពុជានិងប្រទេសថៃក៏ដូចជាការសម្របសម្រួលជំរុញឲ្យភាគីថៃបញ្ឈប់នៅការឈ្លានពានមកលើបូរណភាពទឹកដីកម្ពុជា
ដើម្បីរក្សាសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ជាបន្ទាន់សូមអរគុណ 皆様こんにちは。私たちはカンボジア人です。私たちは2015年12月7日および8日に行われた再びタイによる小火器、重火器、6月を持ちたカンボジア主権への侵略行為を私たちは強く非難します。この攻撃により多くの民間人が避難し、死者、負傷者が出ています。現在、カンボジアの状況は避難民がどんどん増えてきて、だから高齢者や子どもたちは住む場所や食料に困っています。特に子どもたちは学校へ通うこともできていません。私たちは子どもたちが再び安心して学校へ通える平和的な日々を強く願っています。カンボジアには平和がとっても必要です。慣れた場所や大切な家族から離れるのはとっても辛いなことです。これ以上何も失いたくありません。だから戦争をやめてください。私たちカンボジア人は平和がとっても必要です。よろしくお願いします。